បាទសួស្តីបងប្អូនទាំងអស់គ្នាតោះថ្ងៃនេះខ្ញុំសូមណែនាំបងប្អូនតាក់ទងទៅនឹងការដំឡើងនៅកម្មវិធី Kine Master បាទនឹងការដំឡើងកម្មវិធី Kine Master ដែលមិនជាប់ logo ឬយើងនិយាយថា watermark បាទចឹងការដំឡើង Kine Master យើងអាចដំឡើងបាននៅ2កម្មវិធីណាបាទទី1គឺយើងដំឡើងជាមួយនឹងកម្មវិធី Play Store បាទប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនថាការដំឡើងតាមកម្មវិធី Play Store គឺយើងជាប់នៅ logo ណាឬក៏យើងថា watermark ណាបាទចឹង Kine Master យើងអាចដំឡើងនៅក្នុង Play Store បានបងប្អូនគ្រាន់តែវាយពាក្យថា Kine Master full ទៅយើង down បានប៉ុន្តែវាចេញមកគឺនៅជាប់ watermark ណានៅជាប់ logo Kine Master ដដែលបាទដែលធ្វើឲ្យវីដេអូរបស់យើងអត់ស្អាតណាបងប្អូនបាទយើង upload ចូលទៅនៅជាប់ logo Kine Master ហ្នឹងចុះខ្ញុំត្រឡប់មកមួយទៀតដើម្បីបង្ហាញបងប្អូនអំពីការដំឡើងនៃកម្មវិធី Kine Master តាមកម្មវិធីមួយទៀតដែលมันមានជាប់ watermark ឬក៏ logo នេះបាទគឺយើងត្រូវដំឡើងតាម AC Market បាទចឹងដើម្បីបានកម្មវិធី AC Market ហ្នឹងបងប្អូនត្រូវចូលទៅជ្រុំបាទណាចូលទៅក្រុមបាទពេលដែលយើងចូលទៅហើយបងប្អូនត្រូវវាយពាក្យ search រកបាទវាយថា AC Market ណាបាទចឹងពេលដែលយើងចុចចូលនៅក្នុងកម្មវិធីជ្រុំហើយណាបាទបងប្អូនត្រូវចុចយកពាក្យថា AC Market នេះខ្ញុំបង្ហាញអំពី logo របស់ AC Market ដែលខ្ញុំដំឡើងហើយបាទតោះឥឡូវយើងចូលទៅមើលនៅក្នុងកម្មវិធីក្រុមទាំងអស់គ្នាបាទខ្ញុំបងប្អូនចុចចូលមកបាទនេះដោយសារខ្ញុំបានដំឡើងហើយជាឧទាហរណ៍ដើម្បីងាយដោយសារអ៊ីនធឺណិតវាយ៉ាង slow ចុះខ្ញុំបិទវិញសិនបាទខ្ញុំបើកនៅផេកថ្មីបាទអញ្ចឹងនៅពេលបងប្អូនចូលតាមទូរស័ព្ទដៃក៏បានដែរបាទបាទអញ្ចឹងខ្ញុំចង់ណែនាំតទៅនឹងការប្រើប្រាស់កម្មវិធី Kine Master នៅលើទូរស័ព្ទដៃបាទអញ្ចឹងបងប្អូន search នៅក្នុងក្រុមដាក់ថា AC Market អញ្ចឹងមកបាទវានឹងលោតផ្ទាំងបែបនេះអញ្ចឹងបងប្អូននេះយកអាកន្លែង AC Market app Android or iOS នេះណាបងប្អូន select យកលើនឹងមកបាទ select យកលើនឹងហើយវានឹងលោតបែបនេះណាលោតបែបនេះលោតចេញមកសញ្ញាបែបនេះបងប្អូនត្រូវអូសវាណា scroll ចុះក្រោមបន្តិចមកយើងឃើញមាន3 link បាទចុះខ្ញុំសូមណែនាំឲ្យបងប្អូនយកអា link ទី3ណាបាទ AC Market app link 3ហ្នឹងបាទអញ្ចឹងបងប្អូនចុច download មកបាទពេលដែលយើងចុច download បានរួចហើយវានឹង load full ណានេះ full ហើយយើងចុច open មកបាទចុច open មកវានឹងឲ្យយើង start app ណា start app រួចហើយបងប្អូនចុច install បាទចុច install យកមកបាទនេះវាដើររៀងយឺតតិចណាបងប្អូនបាទយើងចុច install ហើយយើងចាំវាមកស្ទុះទៅបាទជាងចង់បង្ហាញថាកម្មវិធីមួយចំនួននៅលើ AC Market នេះគឺជាង full ទាំងអស់ណាតែយើងអត់មានជាប់នៅ logo អត់ជាប់នៅ watermark ទេបាទអញ្ចឹងបងប្អូនចាំតិចវារៀងតម្លើង install រៀងយូរតិចណាបាទអញ្ចឹងយើងចាំតិចទៅបាទដើររៀងយូរតិចដែរបាទនេះបានហើយបងប្អូនណាបាទពេលបានហើយបងប្អូនចុចកន្លែង open បាទចុចយកពាក្យ open មកបាទចុចយក open មកបាទពេលហើយវាដើរគឺរូបបែបនេះឯងបាទអញ្ចឹងបើសិនជាបងប្អូនឃើញ load អីចេញមកណាបងប្អូនចាំចុចសញ្ញាខ្វែងចោលផងបាទនេះដូចខ្ញុំបើកអញ្ចឹងគឺខ្ញុំចេញមកហើយបាទចេញលក្ខណៈបែបនេះណាចេញលក្ខណៈបែបហ្នឹងអញ្ចឹងបងប្អូនចុចសញ្ញាខ្វែងនៅជ្រុងខាងលើបាទឃើញសញ្ញាខ្វែងជ្រុងខាងលើហ៎បងប្អូនបាទអញ្ចឹងយើងទៅចុចនោះកន្លែងនេះខ្ញុំបង្ហាញហ្នឹងបាទយើងចុចអាសញ្ញាខ្វែងហ្នឹងចោលទៅបាទរួចហើយយើងវាយអាកន្លែង search យើងវាយពាក្យថា Kine Master នៅកន្លែង search ហ្នឹងបាទដល់យើងចុចទៅបាទនេះមិនតែដោយសារអីកម្មវិធី Kine Master ជាកម្មវិធីមួយដែលប្រជាប្រិយដែរអញ្ចឹងលោតមកលើនឹងតែម្ដងណាបាទលោតមកនៅលើនឹងតែម្ដងអញ្ចឹងយើងចុចមកហើយបងប្អូនកុំចុចយកសញ្ញា download ណាបងប្អូនមកចុចយកនៅលើ logo Kine Master នេះបាទណាមកចុចយក logo Kine Master វានឹងលោតបែបនេះហើយបងប្អូនចុចអាកន្លែងសញ្ញាមូល3បាទនេះមូល3ហ្នឹងបាទយើងចុចមកឃើញហើយណាយើងឃើញមាន download app file only via CND ចុះខ្ញុំ CDN បាទចុះខ្ញុំសូមណែនាំឲ្យបងប្អូនយកកន្លែង only via torrent បាទចឹងចុចយកកន្លែងហ្នឹងមក
hay dương chang đăng thà download hay là nấu dương chồ tới khơ mơ và dương chồ tới mơ à cái nhà pruin download nưng chứ dương khơ nhé nè dương khơ như cảm thấy có phong tại đầm nà cà hay dương đầm lá ngay nè bà p để bán à nhà mua về chung về nhưng cứ viên đường pình nè dương đầm lá bán pình mà bà p để bong ôn đầm lá bán hay dương chạy chồ lơ cảm thấy Kinemaster đang đầm đòn nè bà p để dương đầm lá bán hay dương chạy chồ lơ cảm thấy Kinemaster tới hai đầm bay dương bằng cái nó project nông ca cắt to bằng con chơi vô à cái mua thôm như kê cái đà lớn mà rồi hai bằng con chơi vô à hàng lớ nó media hàng lớ và nó bằng con đặt background mà đặt background ấy các bạn nói tam để bằng con pin chặt đó nè mà miền po xem xem cái này chắc chơi vô à cái media đang máu và tác thêm trong bằng hai bằng con cái này thà nó pe để dương đầm lăng cầm thi tam AC market này bằng phone mở tới dương admin logo admin job à so Kinemaster nó lớn đằng tì bởi dương đầm lăng at full cứ vi job nó vật thầm mạc rồi cái logo nó lớn đằng và chắc xong ở cuốn hai xong bằng phone chui cho subscribe phong mà